លោកគ្រូអេប៊ូថងថាបើធឿនធីរ៉ាបានជួបកីឡាករបរទេសម្នាក់នេះហើយឈ្នះមួយដូចបានឈ្នះពីរអ្នកអញ្ចឹងលោកគ្រូអេប៊ូថងបានលើកឡើងថាប្រសិនបើអ្នកលេងវិថៅដៃធឿនធីរ៉ាមានឱកាសដើម្បីជួបជាមួយកីឡាករប៊ូការីសូយ៉ាន់ដែលឈ្នះអ្នកបដាថៃប៊ូខាយកាលពីថ្ងៃមុនហើយទទួលបានជ័យជំនះមានន័យថាធឿនធីរ៉ាប្រៀបបានដូចជាឈ្នះពីរអ្នកអញ្ចឹងជាការប៉ុណ្ណាបើយើងបកក្រោយបន្តិចកាលពីថ្ងៃទី7ខែកក្កដាកន្លងទៅក្នុងការប្រកួតនៅសង្វៀន K1 គឺប៊ូខាវបានរងបរាជ័យក្រោមស្វ័យដៃរបស់សូយ៉ាន់ដោយពិន្ទុក្នុងនោះមានរាប់មួយលើកទៀតផងនៅក្នុងទឹកទី2ខណៈសូយ៉ាន់នេះមិនធម្មតានោះទេដោយរូបគេបានបន្តឈ្នះកីឡាករបរទេសពីររូបផ្សេងទៀតដើម្បីក្រងខ្សែក្បាត់ K1 នៅលើទឹកដីជប៉ុនក្នុងនោះផងដែរក្រោយចប់ការប្រកួតក៏មានអ្នកគាំទ្រមួយចំនួនធំបានគូកឲ្យធឿនធីរ៉ាសាកស្វ័យដៃជាមួយសូយ៉ាន់នេះផងដែរគណៈថ្មីនេះក្នុងកិច្ចសម្ភាសជាមួយទំព័រ admin គុនយូតាក់ទងនៅខាងលើលោកគ្រូអេប៊ូថងបាននិយាយថាមិនអីទេបើគេមកយើងអាចទទួលបានប៉ះសិនបើយើងអាចផ្ដួលស្តូយ៉ាន់បានដឹងតែឈ្នះបាន2អ្នកហើយទោះបីប៊ូខាវមិនប្រកួតជាមួយយើងតែយើងប្រកួតឈ្នះអ្នកឈ្នះប៊ូខាវដូចយើងឈ្នះទាំង2អ្នកអញ្ចឹងសម្រាប់ប្រិយមិត្តដែលចូលចិត្តតាមដានព័ត៌មានកីឡាសូមកុំភ្លេចជួយចុច Subscribe Channel YouTube កីឡា Talk និងប្រិយមិត្តដែលកំពុងតែទស្សនានៅវីដេអូនេះសូមកុំភ្លេចជួយចុច Follow ដើម្បីទទួលបានព័ត៌មានបន្ថែមទៀត